បងមកមកគ្រួសារហើយសុខសប្បាយអត់អូចូល YouTube មួយនិយាយដាក់ចូល YouTube អើយហើយមកមកណាអត់តើអត់នេះអើយសុំចាប់រូបភាពតិចចាស្អាតស្អាតហើយទៅវិញមកមកបាទការរកតាមមកមើលព្រៃមកមកលេងនៅខេត្តពោធិ៍សាត់កំពង់មានដល់ឥឡូវខ្ញុំកំពុងដើរលេងមើលគេនៅកំពង់មានទៅទៀតពិតស្អាតមែនទៅទៀតស្អាតមែនតើទីថាមនុស្សច្រើនមានខាងក្រៅមនុស្សច្រើនមែនតើThank you.
េញអីគេដល់ហ្នឹងបាក់បាក់បាក់តណាបាក់បានដល់ហើយអញចាំថាបែរឲ្យ